គោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចា៎នេះគឺជាសម្រស់ម្ដាយរបស់លោកនីរតនាគាត់មានវ័យច្រើនណាស់ហើយប៉ុន្តែសម្រស់គាត់នៅតែស្រស់ស្អាតចា៎ឥឡូវនេះយើងមើលរូបរបស់ម្ដាយរបស់លោកនីរតនាទាំងអស់គ្នាចា៎តារាចម្រៀងសម្លេងផ្អែមលោកនីរតនាកាន់តែមានភាពផ្អែមល្ហែមជាមួយនឹងគូដណ្ដឹងបន្ទាប់ពីអ្នកទាំងពីរបានចូលរួមជ័យភ្ជាប់ពាក្យសម្ដីកាលពីប៉ុន្មានខែមុននេះធ្វើឲ្យអ្នកគាំទ្រជាច្រើនច្រណែនគ្រប់គ្នាតែម្ដងយ៉ាងណាមិញបើនិយាយពីរូបសម្រស់គូដណ្ដឹងរបស់តារារូបនេះវិញប្រិមិត្តជាច្រើនប្រកាសជាបានដឹងហើយថានាងពិតជាមានសម្រស់ស្អាតញញឹមស្រស់មិនចាញ់តារាប៉ុន្មាននោះទេនិយាយរួមគឺពិតជាស័ក្តិសមគ្នាជាមួយនឹងតារារូបនេះមែនទែនក្រោយពីបានដឹងពីសម្រស់ដ៏ស្រស់ស្អាតរបស់គូដណ្ដឹងរបស់លោកហើយឥឡូវនេះសូមក្រឡេកមកមើលសម្រស់ម្ដាយបង្កើតរបស់លោកនីរតនាវិញម្ដងដោយនៅក្នុងនោះឃើញថាតាមរយៈរូបភាពនីមួយៗម្ដាយរបស់តារារូបនេះពិតជាមានសម្រស់ស្រស់ស្អាតមិនថាការតែងខ្លួនសមសួននោះទេមិនត្រឹមតែប៉ុណ្ណោះម្ដាយរបស់លោកមានវ័យច្រើនណាស់ហើយក៏ប៉ុន្តែសម្រស់នៅតែស្អាតចាគឺមិនចាញ់ក្មេងៗប៉ុន្មាននោះទេហើយលោកនីរតនាគឺគាត់មានមុខមាត់កាត់ទៅអ្នកម្ដាយចាគឺពិតជាស្រដៀងគ្នាមែនទែនក្រោយពីបានឃើញដូច្នេះក៏មានអ្នកគាំទ្រជាច្រើនបានសរសើរដល់ម្ដាយរបស់លោកដោយមិនត្រឹមតែស្រឡាញ់ឋានៈថ្នមនិងជាម្ដាយល្អសម្រាប់កូនគ្រប់គ្នានោះទេតែបើនិយាយពីសម្រស់ក៏ស្អាតមិនធម្មតាដែរចានេះគឺជាម្ដាយបង្កើតរបស់លោកនីរតនាចាគឺគាត់មានមុខស្រដៀងនឹងនីរតនាខ្លាំងណាស់ចាហើយគាត់គឺពិតជាស្រស់ស្អាតនៅសាច់ចាំតែម្ដងចាហើយព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមជម្រាបលា